ខ្ញុំជាបុរសរស់សោបជាងគេបំផុតនៅលើលោកនេះព្រោះខ្លួនខ្ញុំនេះរស់សោបគ្រប់ទីកន្លែងទាំងអទោះជាសត្វនោះតូចឬធំទោះបីជាសត្វល្អិតប៉ុណ្ណាឲ្យតែប៉ះខ្ញុំគឺខ្ញុំរស់សោបគ្រប់ទីទាំងអ